បាទខ្ញុំសូមយកពាក្យថាស្វាយមកចែកជូនបងប្អូនយើងទាំងអស់ឃើញថានៅជុំវិញពិភពលោកនេះប្រទេសណាក៏មានឈ្មោះស្វាយដែរគ្រាន់តែឈ្មោះផ្សេងគ្នាទាំងអស់ដោយឡែកនៅប្រទេសកម្ពុជាយើងបុព្វបុរសគាត់បានយកឈ្មោះស្វាយមកដាក់ជាមូលដ្ឋានមកដាក់ជាភូមិឃុំស្រុកជាដើមបុព្វបុរសបានដាក់ឈ្មោះភូមិឃុំស្រុកខេត្តនិគមជនបទហ្នឹងទៅតាមរយៈមនុស្សដែលមានស្នាដៃមនុស្សដែលល្បីអញ្ចឹងដាក់ឈ្មោះគាត់តែម្ដងជួនកាលទៅក៏យករុក្ខជាតិមកដាក់ទៅពេលខ្លះទៅក៏យកផ្កាមកដាក់ទៅឈ្មោះមនុស្សហ្នឹងក៏អញ្ចឹងដែរដាក់ឈ្មោះនិគមជនបទក៏យកអញ្ចឹងដាក់ឈ្មោះមនុស្សក៏អញ្ចឹងដែរជួនកាលទៅក៏យកឈ្មោះទេវតាយកឈ្មោះព្រះអិនព្រះព្រហ្មហ្នឹងមកដាក់ក៏មានទៀតដោយឡែកតកតងនឹងពាក្យថាស្វាយនៅក្នុងប្រទេសយើងនឹងមានស្វាយជាច្រើនដូចស្វាយកែវល្មៀតស្វាយកែវចិនស្វាយកែវលហុងស្វាយកែវលហួតស្វាយដោះកមុំស្វាយចេកស្វាយប៉ោមស្វាយពុំសែនស្វាយក្បាលតម្រៃស្វាយផ្អែមជាដើមអញ្ចឹងបុព្វបុរសយើងមកគាត់យកឈ្មោះរុក្ខជាតិមកដាក់អញ្ចឹងតកតងនឹងពាក្យថាស្វាយនេះមានពាក្យស្វាយមួយយើងឃើញថាមានស្វាយចេកនេះបើយើងមានការភ័ន្តច្រឡំចំពោះអ្នកសិក្សាអក្សរសាស្ត្រខ្មែរទៅយើងគិតថាមកពីពាក្យស្វាយបូកនឹងចេកតែតាមពិតមិនមែនទេគឺស្វាយនឹងឈ្មោះថាស្វាយចេកតែម្ដងស្វាយចេកនឹងផ្លែវាអត់មានធំទេផ្លែយ៉ាងច្រើនប៉ុន្តែក៏ដៃហ្នឹងហើយនៅពេលដែលវាចាស់វាជិតទុំទៅវាធំក្រអូបមែនតើក្រអូបដូចចេកអញ្ចឹងពាក្យថាស្វាយហ្នឹងស្វាយចេកហ្នឹងមាននៅក្នុងឃុំព្រៃឈរស្រុកកំពង់ត្បែកខេត្តព្រៃវែងមានឃុំស្វាយចេកស្រុកស្វាយចេកក្នុងខេត្តបន្ទាយមានជ័យលើសពីនេះទៅទៀតហ្នឹងពាក្យថាស្វាយហ្នឹងគឺមានច្រើនណាស់ទូទាំងប្រទេសរបស់យើងមានភូមិស្វាយជោគមានស្រុកស្វាយលើក្នុងខេត្តសៀមរាបមានស្រុកស្វាយទៀបនៅក្នុងខេត្តស្វាយរៀងមានភូមិស្វាយភ្លោះមានស្រុកស្វាយអន្តរនៅក្នុងខេត្តព្រៃវែងភូមិស្វាយអងោងនៅក្នុងខេត្តព្រៃវែងដែរអញ្ចឹងផ្លែស្វាយនេះក្រោយពេលដែលយើងដាំទៅយើងបានទទួលផលចឹងខ្ចីយកទៅធ្វើអីគេយកទៅជ្រក់ស្វាយគេយកទៅបុកស្វាយគេយកមកធ្វើមកជូរហូបខ្ចីក៏បានគេយកទៅធ្វើជាស្វាយត្រាំនៅពេលដែលទុំទៅហ្នឹងគេហូបទុំតំណងឬក៏ច្រើនពេកនៅពេលដែលសល់ទៅគេយកទៅធ្វើដំណាប់ស្វាយបាទក៏មានដែរគេបុកគេហាលគេស្ងោរអីចឹងទៅមួយទៀតគេធ្វើជាស្វាយក្រៀមក៏មានដែរបាទអញ្ចឹងឥឡូវនេះខ្ញុំនៅឈរក្រោមដើមស្វាយចេកបាទនេះជាផ្លែស្វាយចេកហើយបាទស្វាយចេកនេះគឺប៉ុណ្ណឹងតាមមុនហ្នឹងវាអាចធំជាងនឹងប៉ុន្តែវាចេះតែរឺវាចេះតែរាវវាចេះតែតូចមកទៅនៅពេលដែលទុំហ្នឹងវាក៏អូបបាទអញ្ចឹងគេក៏យកធ្វើដំណាប់ដោយស្វាយដតីទៀតដែរបាទចូលរួមសាកល្បងទាំងអស់គ្នា